ខ្ញុំចង់ឲ្យអ្នកគ្រូបរៀនពីថ្នាំថាថ្នាំនេះត្រូវប្រើបែបម៉េចជាមួយអ្នកជំងឺបែបម៉េចហើយកម្រិតថ្នាំហ្នឹងយើងត្រូវប្រើបែបម៉េចដែរ។ បើបើសិនជាអូននៅខាងផ្នែកគិលានុបដ្ឋាកបងអត់សូវស៊ីជម្រៅបានច្រើនទៅលើរឿងហ្នឹងឯងតែគ្រាន់ថាអ្វីដែលបងអាចផ្ដល់យោបល់ឲ្យអូនឯងខ្លះបានអូនអាចយកទៅគិតមើលដូចបងបញ្ជាក់ពីខាងដើមអញ្ចឹងយើងឃើញថាឥឡូវនេះមន្ទីរពេទ្យជាច្រើនគឺគេចាប់ដើមព្យាយាម update ទៅជាមន្ទីរពេទ្យស្តង់ដារហើយអញ្ចឹងតម្រូវការគិលានុបដ្ឋាកក៏ត្រូវការតែមានដូចគ្នាដែរសម្រាប់បងណាទាំងគេទាំងយើងគេចង់បានបុគ្គលិកដែលគាត់មានជំនាញច្បាស់ទៅលើការប្រើប្រាស់ថ្នាំបើយើងដឹងពីអូននិយាយអញ្ចឹងគោលដៅល្អហើយតែថាត្រូវដឹងពីថ្នាំហ្នឹងប្រើដើម្បីអីផលរំខាន side effect របស់វាមានអីខ្លះអញ្ចឹងយើងត្រូវស្គាល់ថ្នាំឲ្យបានច្រើន ហើយបើសិនជាយើងអត់ស្គាល់ថ្នាំបានច្រើនទេវាអាចនិយាយថាយើងពិបាកក្នុងការប្រកួតប្រជែងនឹងគេដែរពីព្រោះនេះក៏ជំនាញមួយដែលសិទ្ធិប្រកួតប្រជែងដែរអញ្ចឹងនិយាយថាតែគេតែយើងខ្លាំងជាងគេយកយើងទៅបែបអញ្ចឹងមករៀនហ្នឹងគឺបងឯកភាពបងគ្រប់គ្រងឲ្យយើងមកហើយយើងត្រូវចេះថ្នាំបានច្រើនតាមដែលអាចធ្វើទៅបានព្រោះអត់កំណត់ទេហើយមិនមានន័យថាយើងចេះហើយយកទៅប្រើការកើតបងគិតថាវានឹងអាចយកទៅអនុវត្តបានបើសិនជាយើងយល់ដឹងច្រើនពីការប្រើប្រាស់ថ្នាំហើយពេលដែលអ្នកជំងឺសួរនាំអីទៅយើងធ្លាប់មើលយើងឃើញថាអូថ្នាំហ្នឹងប្រើមួយថ្ងៃប្រហែលដងហើយកម្រិត maximum របស់គេគេឲ្យប្រើមួយថ្ងៃប្រហែលដង ហើយតើគួររយៈពេលប៉ុណ្ណាដែលយើងឲ្យថ្នាំប្រភេទហ្នឹងទៅលើអ្នកជំងឺដដែលហ្នឹងតើយើងគួរឲ្យបានអត់បើយើងត្រឹមតែឲ្យគាត់3ម៉ោងមុន2ម៉ោងមុនអញ្ចឹងណាហ្នឹងហើយហើយថ្នាំមួយចំនួនទៀតបងគិតថាបើយើងមានតួនាទីក្នុងការបញ្ជាក់ឡើងវិញថាតើលោកគ្រូពេទ្យគាត់ឲ្យថ្នាំហ្នឹងធ្វើត្រូវអត់អឺមិញហ្នឹងដូចឃើញបងលក់ថ្នាំពេលដែលយើងលក់ថ្នាំគឺយើងលក់ទៅតាមវិជ្ជាជីវៈរបស់គ្រូពេទ្យហើយយើងមើលចំនួនដងនៃការប្រើប្រាស់ទៅលើថ្នាំនីមួយៗហ្នឹងហើយថ្នាំការប្រើប្រាស់ដូចគ្នាទេហើយសួរថាធ្វើមកយើងចាំបានន័យថាតើតែយើងមករៀងរាល់ថ្ងៃហើយយើងធ្វើរៀងរាល់ថ្ងៃទៅយូរយូរទៅមិនយើងចាំមិនអូនឯងមកមួយថ្ងៃហ្នឹងហើយអឺ 10ថ្ងៃក្រោយមួយខែក្រោយបានយើងមកទៀតវាអត់ចាំទេអញ្ចឹងអឺដើម្បីចេះថ្នាំបានច្រើនតើយើងអាសាមកហើយបងបញ្ជាក់ខាងដើមនឹងអញ្ចឹងខាងមកគឺអត់កំណត់ទេឲ្យតែយើងចង់ចេះមកពេលណាក៏បានតនេពេលណាមកពេលណាអត់ចាំបាច់កំណត់មកព្រោះពួកបងបាត់ចាំថាពេលណាអូនតនេដែរអាចថាឥឡូវពេលហ្នឹងគឺយើងយកអូនអញ្ចឹងណាតែមានផ្សេងផ្សេងតែគាត់ល្ងាចណាស់គាត់មកដែរអញ្ចឹងណាហើយមួយទៀតមានអ្នកសុំច្រើនតែមិនមែនថាចិត្តពួកអីមិនឲ្យមកហើយពួកខ្លាចឲ្យមកច្រើនពេកទៅអ្នកគាត់នៅកន្លែងបងផ្សេងនៅកន្លែងមានខាងគេច្រើនដែរខ្លាចគាត់អត់មានពេលក្នុងការបញ្ជាក់ខ្លួនឯងហើយបងត្រឡប់មួយថាតមកចង់ឲ្យយើងចេះហើយបើយើងមកហើយយើងអត់ចេះគាត់ចង់ឲ្យមកទេអញ្ចឹងបានន័យថាតើតែអ្នកនៅកន្លែងគាត់មានលទ្ធភាពក្នុងការបរិញ្ញាយើងដែរអញ្ចឹងណាព្រោះយើងមិនមែនយកមកសិតតែប្រើឲ្យទៅធ្វើការងារនេះការងារនោះទេការងារអាចជួយបានសម្រាប់ជួយបងបងបដ ாய் ក្នុងការឲ្យលក់អីអីដែរតែតើយើងចេះច្រើនដែរអញ្ចឹងណាហ្នឹងហើយគឺយើងបរិញ្ញាបែបបត់នៃការសួរអ្នកជំងឺរបៀបម៉េចរបៀបម៉េចអាហ្នឹងក៏តាក់ទងជាមួយនឹងជំនាញមួយដែរឧទាហរណ៍អ្នកជំងឺចូលសម្រាប់ពេទ្យហើយគាត់ប្រើប្រាស់សេវាកម្មក្នុងទីពេទ្យដែរអញ្ចឹងយើងជាជំនាញរដ្ឋក៏ត្រូវមានការយកចិត្តទុកដាក់មួយចំនួនមួយគាត់ដែរមែនអត់ហ្នឹងហើយអញ្ចឹងមកគិតថាពេលដែលយើងមកស្នានេះវាដូចប្រពន្ធខ្លួនឯងយើងតាក់ទងជាមួយនឹង អឺការដែលយើងប្រសំខ្លួនឯងឲ្យជាមួយនឹងអ្នកដតីដែលមិនមែនជាសាច់ញាតិមិនមែនជាមិត្តភក្តិមិនមែនជាបងប្អូនយើងតែយើងគួរសួរសំណួរបែបណាជាមួយគាត់ព្រោះអាការសួរហ្នឹងក៏ជារឿងសំខាន់ដែរព្រោះពេលខ្លះយើងទម្លាប់និយាយតែមួយអ្នកផ្ទះរបស់យើងបែបឆ្កងឆ្កងតែដល់ពេលយើងនិយាយមួយគាត់គាត់គិតថាយើងឆ្លើយតែមិនមែនយើងឆ្លើយមកពីទម្លាប់របស់យើងយើងធ្លាប់និយាយអញ្ចឹងអញ្ចឹងហើយបានយើងត្រូវមកស្តាបដូរទម្លាប់ដែលយើងធ្លាប់និយាយជាមួយអ្នកផ្ទះហ្នឹងយើងមកនិយាយជាមួយអ្នកជំងឺតែយើងគួរនិយាយបែបណាឃើញអត់គេបានន័យថាពេលដែលយើងមកមិនមានន័យថាយើងចេះតែពីការប្រើប្រាស់ថ្នាំទេយើងចេះតែពីការតំណតំណងនេះមានព័ត៌មានមួយចំនួន យើងអ្នកជំងឺគាត់អត់ប្រាប់យើងទេប៉ុន្តែយើងក៏ដើរតួនាទីក្នុងការចែករំលែកឬក៏ជួយអ្នកជំងឺគាត់មានអារម្មណ៍ធូរស្រាលពេលដែលគាត់ចូលមកសម្រាប់ពេទ្យតែព្រោះធម្មតាអ្នកដែលគាត់ទៅសម្រាប់ពេទ្យអឺគាត់មិនសប្បាយចិត្តទេទៅអត់ អញ្ចឹងយើងមិនមែនថាយើងនិយាយហើយយើងធ្វើឲ្យគាត់សប្បាយចិត្តទេប៉ុន្តែយើងត្រូវដឹងថាតើយើងមាន technique អីដើម្បីអាចជួយសម្រួលឲ្យគាត់មានអារម្មណ៍ថាគាត់បើខ្លះលើកទឹកចិត្តគាត់ក្នុងកំឡុងពេលជាបានហ្នឹងដើម្បីឲ្យគាត់ឆាប់ធូរស្រាលពីជំងឺរបស់គាត់ហើយគាត់អាចឆាប់បានត្រឡប់ទៅផ្ទះវិញទៀតហើយអាការងារអស់ហ្នឹងមកគិតថាអឺយើងអត់គួរមើលរំលងទេព្រោះអ្នកជំងឺពេលដែលគាត់មកសម្រាប់ពេទ្យដល់ពេលណាដែលយើងបានយកចិត្តទុកដាក់មួយគាត់វាដូចធ្វើឲ្យគាត់អាចថានាំមកកន្លែងសេវាកម្មយើងហ្នឹងមែនអត់អឺសម្រាប់បងណាអឺអាជីវកម្មឬក៏រកស៊ីក៏ដោយគឺយើងត្រូវការមានតំណែងជាមួយនឹងមនុស្សជុំវិញខ្លួនហើយរឿងសេវាកម្មនេះគឺយើងព្យាយាមសូម្បីតែបងបងព្យាយាមដែរយើងផ្ដល់សេវាកម្មទៅតាមតម្រូវការរបស់អតិថិជនហើយព្យាយាមស្វែងយល់ពីគាត់ថាគាត់ចង់ឲ្យយើងជួយអីទៅយើងអាចជួយអីគាត់បានអញ្ចឹងណាហ្នឹងហើយអញ្ចឹងបងអត់ចង់ឲ្យផ្ដោតតាពីលើរឿងថ្នាំពេកទេកាលណាយើងផ្ដោតតែទៅលើរឿងថ្នាំខ្លាំងពេកយើងខ្វះការតំណែងជាមួយអ្នកជុំវិញខ្លួនរបស់យើងអញ្ចឹងដើម្បីឲ្យគេបរៀនយើងបានឥឡូវដូចឲ្យមកកន្លែងនេះអញ្ចឹង ដើម្បីឲ្យគេប្រាប់យើងពីការប្រើប្រាស់ថ្នាំមួយមួយឬក៏ថ្នាំហ្នឹងប្រើសម្រាប់ធ្វើអីធ្វើអីបានតើយើងរៀងស្វែងយល់ពីគេហើយព្យាយាមមានតំណែងល្អមួយខាងគាត់អញ្ចឹងបានគាត់អាចបរៀនយើងបានច្រើនមានអីដែលជាគេថា suggestion សម្រាប់ខាងបងដែលអាចជួយអីបាន? ខាងអ្នកគ្រូអាចគិតថាអាចនឹងផ្ដល់ជា experience ដូចជាការតំណតំណងអីចឹងដូចអ្នកគ្រូនិយាយអញ្ចឹងពេលអ្នកជំងឺមកគឺយើងត្រូវតែនិយាយរាក់ទាក់គាត់ពាក្យសំគួរមួយគាត់អីចឹងដែរអាហ្នឹងយើងក៏អាចរៀនពីពួកគាត់ដែរគ្នា។ ចាតែប៉ុន្តែហ្នឹងគឺពាក្យរបស់ខ្មែរយើងទេសុជីវធម៌ហ្នឹងអញ្ចឹងយើងយកពាក្យដែរទំនៀមទម្លាប់សុជីវធម៌របស់យើងយកមកប្រើជាមួយគាត់ដូចថាតើបើគាត់ប្អូនយើងយើងគួរប្រើពាក្យអីហើយបើគាត់បងយើងយើងប្រើពាក្យអីបើគាត់ចាស់ជាងយើងយើងគួរប្រើពាក្យអីចឹងណាយើងមិនមែនថាឲ្យគាត់ចាស់ចេះបងបងទាំងអស់អញ្ចឹងថាយើងអាសុជីវធម៌ហ្នឹងគឺរឿងសំខាន់ដែរយើងអាចមើលរំលងទេយើងអាចតែបកកែខាងតានិយាយថាខាងថ្នាំខាងអីមួយអញ្ចឹងហើយការសួរនាំអ្នកជំងឺឬក៏សុជីវធម៌របស់យើងខ្សោយបើកើតដែរអញ្ចឹងសម្រាប់បងគឺបងគិតថាជំនាញដែលពាក់ព័ន្ធមួយអូនខ្លាំងហ្នឹងគឺថ្នាំបើសិនជាព្យាយាមរៀនបានច្រើនល្អហើយមួយទៀតបើសិនជា អាចមានឱកាសដូចថាយើងគិតថាតំណតំណងគឺជារឿងសំខាន់ដែរព្យាយាមពីព្រោះថាយើងទៅធ្វើការកន្លែងណាក៏យើងធ្វើការជាលក្ខណៈជាក្រុមដែរអញ្ចឹងយើងត្រូវចុះសម្រុងនឹងគេទី1ទី2ទៀតជាមួយអតិថិជនក៏យើងអត់មើលម្ដងដែរព្រោះកាលណាយើងផ្ដល់សេវាកម្មល្អទៅកាន់អតិថិជនថ្ងៃក្រោយអតិថិជនគាត់ពេញចិត្តជាមួយសេវាកម្មរបស់យើងហើយពេលណាមានបងប្អូនសាច់ញាតិណាជឿគាត់មកមកកន្លែងយើងទៀតឃើញទេហ្នឹងហើយអញ្ចឹងពីបងទៅគឺបងគិតថាព្យាយាមរៀនរៀនបានគ្រប់មុខទេបើនិយាយថារៀនអីគឺអត់អត់ទៅទេស្អីក៏អត់ស្អីក៏បានដែរឲ្យតែថាយើងគិតថាផ្ដល់ជាប្រយោជន៍ខំប្រឹងរៀនទៅកុំគិតថាអានេះមិនមែនជំនាញខ្ញុំអត់រៀនទេបងគិតចឹងបងគិតថាស្អីដែលយើងអាចរៀនបានពួកបានរបស់យើងដាក់ចូលបានរៀនអស់មកគាត់ថារបស់ណាដែលយើងមិនច្បាស់យើងកុំធ្វើធ្វើរបស់ណាដែលយើងច្បាស់យល់ទេហ្នឹងហើយអឺដោយសារតែអូនឯងកំពុងតែវ័យនៅកំពុងរៀនដែរត្រូវអត់អញ្ចឹងបងជូននៅ Ginkgo biloba នេះមួយតែទុកសម្រាប់ទទួលពេលដែលចិត្តប្រឡងឬក៏មានអារម្មណ៍ថាខ្លួនឯងខ្សោយការចងចាំបាត់ការផ្ដោតអារម្មណ៍នឹងញ៉ាំ Ginkgo biloba នេះមួយទៅហើយញ៉ាំបានចាប់ពី13ឆ្នាំឡើងទៅញ៉ាំមួយទៅពីរគ្រាប់ក្នុងមួយថ្ងៃយើងនិយាយក្នុងទឹកហើយញ៉ាំបន្ទាប់ពីអាហារអញ្ចឹងខំប្រឹងមកសាហើយខំប្រឹងរៀនសូត្រឬក៏សួរបងតែគាត់នៅកន្លែងហ្នឹងឲ្យបានច្រើនកុំឲ្យយើងចំណាយពេលវេលារបស់យើងមកហើយយើងអត់ទទួលបានអីទៅវិញហើយកុំមកព្រោះគ្នាមើលរឿង អត់យកព្រោះគ្នាមកមើលរឿង K drama អីណាមកនិយាយរឿងអីដូចពឹកមិញអីអត់ទេណាបើគេមើលអានឹងរឿងរបស់គេប៉ុន្តែយើងអត់ទេយើងត្រូវប្រកាសថាគោលដៅរបស់យើងមកចង់ចេះពីថ្នាក់ហើយយើងត្រូវទៅដើរមើលថ្នាក់ព្រោះថ្នាក់មានច្រើនណាស់តែត្រូវឲ្យយើងមើលអញ្ចឹងបងមានតែប៉ុណ្្នឹងឯងអរគុណច្រើន។